មនុស្សតែយល់តែចិត្តខ្លួនឯងគាត់គិតថាគាត់អាចារ៍ក្រអនបាប្រសាឬក៏ឆ្លាតប៉ុន្តែជាការពិតគាត់គឺជាមនុស្សល្ងង់ថាហេតុអ្វីបានជាថាគាត់ល្ងង់ដោយសារតែគាត់មិនអនុញ្ញាតឲ្យអ្នកដទៃចូលមកក្នុងបេះដូងរបស់គាត់ចូលមកក្នុងចិត្តរបស់គាត់គាត់យល់តែចិត្តខ្លួនឯងបានន័យថាគាត់បិទចិត្តមិនឲ្យអ្នកណាចូលមកក្នុងចិត្តរបស់គាត់ទេអញ្ចឹងទីបំផុតគាត់មិនអាយការគាត់នៅតែម្នាក់ឯង មានណានាហ៊ានមកចិត្តហ៊ានមកក្បាយមនុស្សដែលយល់តែពីចិត្តខ្លួនឯងបែបនេះគឺជាមនុស្សអត្ត man និយមជាមនុស្សគំណាញ់និងជាមនុស្សដែលមានអំនួតគាត់គិតតែខ្លួនឯងគិតថាខ្លួនឯងត្រឹមត្រូវគិតថាខ្លួនឯងអស្ចារអ្វីដែលគាត់ធ្វើអ្វីដែលគាត់និយាយគឺសុទ្ធតែត្រូវទាំងអស់សម្រាប់ខ្លួនគាត់គាត់មិនខ្ចីទៅយល់ចិត្តយល់ថ្លើមយល់សុខទុក្ខនរណាឡើយគាត់មានតែឲ្យគេមកយល់សុខទុក្ខរបស់គាត់វិញប៉ុន្តែគេក៏មិនមកដែរដែលសារគាត់គិតតែខ្លួនឯងអត្ត man និយម ហើយកុំថាឡាយគេឬអ្នកដតីសំបីតែសាច់ញាតខ្លួនឯងឬកូនខ្លួនឯងក៏មិនមានអ្នកណាមកចិត្តដែរនៅរសរសដោយភាពឯកាបើថាពេលឈឺគេគ្រាន់តែមកគម្រប់ទឹកមិនតិចបន្តួចពេលជាតើគេក៏ត្រឡប់តវិញទៅដល់ពេលចាស់ក៏នៅតែម្នាក់ឯងឯកោឯកាតែម្នាក់ឯងហើយដល់ពេលនោះទើបដឹងថាអូការពិតទៅអ្វីដែលសំខាន់នៅក្នុងជីវិតនៅក្នុងការរស់នៅគឺការយល់ចិត្តគេយល់ចិត្តឯង มันແມ່ນយល់តែចិត្តខ្លួនឯងទេយកចិត្តគេយកមកស្វែងយល់យកមកធៀបយកមកកាត់យកមកស្ទង់ជាមួយនឹងចិត្តខ្លួនឯងហើយទោះតែយល់ចិត្តគេយល់ចិត្តឯងអញ្ចឹងបានអាចសម្របសម្រួលចិត្តខ្លួនឯងបានត្រឹមត្រូវក្នុងការរស់នៅធ្វើការងារឬក៏សមរណកម្មចូលទៅក្នុងសង្គមឬក៏ក្រុមបានត្រឹមត្រូវហើយថ្ងៃអនាគតទៅទៅមិនអាចកោឬមិនអាចកសម្បូរញាតមិត្ត ហើយរឿងញាតមិត្តនេះគឺជារឿងសំខាន់ណាស់គឺជារឿងដែលមានឫជាតក្នុងជីវិតអ្នកដែលបានយល់ចិត្តអ្នកដទៃហ្នឹងអ្នកដែលយល់តែចិត្តខ្លួនឯងហ្នឹងក៏រាប់បញ្ចូលទាំងអ្នកដែលអាត្មានិយមគិតអំពីលុយជាសំខាន់ផងដែរដែលมันខ្ជិីតែរាប់ញាតឬក៏បង្កើតមិត្តភាពដោយគិតថាលុយហ្នឹងសំខាន់ណាស់អ្នកខ្លះទៀតហ៊ានបោកប្រាស់កັບគេងគេបំបត្តិយកទ្រពសម្បត្តិឬក៏យកផលប្រយោជន៍តាមម្នាក់ឯង ដោយមិនយល់អំពីចិត្តដល់ចម្បែងរបស់នៅដតីទីបំផត់ខ្លួនមានហានិភ័យនោះនៅឯកាហើយអត់យល់ថាភាពឯកានឹងគឺជារឿងលំបាកទេគេយល់ថាតែគេមានលុយនឹងគេអស្ចារដល់ពេលចាស់តើនោះបានដឹងថាអូការពិតរសជាតិពិតប្រកបនៃជីវិតมันមិនមែនទឹកលុយទេគឺទឹកចិត្តរបស់មនុស្សដែលរាប់អានគ្នាមានអ្នកមកអង្គុយលេងជាមួយមានអ្នកមកអង្គុយផឹកទឹកតែប្រកប្រាជជាមួយគ្នាមានប៉ុនមានទៀនមានកម្មវិធីផ្សេងៗ មានការចូលរួមជាមួយគ្នាពេលឈឺទៅគេអាណិតអាសូរគេមកសួរសុខទុក្ខចឹងរសជាតិនៃអារម្មណ៍ស្រឡាញ់រាប់អានគ្នានេះវាមានសារៈសំខាន់ជាទីបំផុតហើយអាចធ្វើឲ្យមនុស្សទទួលបាននូវសេចក្តីសុខសេចក្តីស្បាយរីករាយឬក៏សេចក្តីស្ងប់នៅក្នុងជីវិតព្រោះតែមានមិត្តមានញាតិជាច្រើនស្រឡាញ់រាប់អានចំណែកអ្នកដែលយល់តែពីចិត្តខ្លួនឯងវិញគឺมันអាចទទួលបាននូវរសជាតិនៃការរាប់អានគ្នានឹងទេហើយដល់ពេលចាស់ទៅ ស្លាប់ទៅសឹងថារੋអ្នកដែលមកម៉ោងគួយគំដកខ្មោចមិនបានផងឬក៏រੋអ្នកមកសាញ់ខ្មោចមិនបានផងដូច្នេះហើយការរស់នៅក្នុងគ្រួសារក្តីការរស់នៅក្នុងក្រុមក្តីក្នុងសង្គមក្តីកុំឲ្យមានភាពអាត្មានិយមឬក៏មានអំនួតឬក៏មានចរិតជាទូឯងត្រូវបើកចិត្តឲ្យធំហើយយល់ពីចិត្តគេចិត្តឯងឲ្យបានច្បាស់